ដែរបាទច្រករបៀងអូ3ជាន់ក្រោយពេលខេតចេញលិខិតបាត់បានមួយរយៈខ្លីឃើញដំណើរចេញចូលជាធម្មតាវិញយ៉ាងរលូនបាទច្រករបៀងអូ3ជាន់ស្រុកអូជ្រៅក្រោយពេលអញ្ញាធរខេតបានន័យថាអាចបាល់ខេតចេញលិខិតបាត់តាមការណែនាំការណែនាំរបស់សម្ដេចក្លាហោមសខេងឃើញថាបាត់បានមួយរយៈខ្លីហើយក៏បើកវិញបានន័យថាដំណើរការចូលជាធរមានបាទតាមទម្លាប់របស់គាត់ជាមួយខែមកហើយបាទជាក់ស្ដែងនៅរសៀលថ្ងៃទី13ខែឧសភាឆ្នាំ2018បាទថ្ងៃអាទិត្យសាមញ្ញបាទសាមញ្ញថ្ងៃអាទិត្យបាទគឺឃើញច្រករបៀងអូ3ជាន់ឋិននៅឃុំអូ3ជាន់ស្រុកអូជ្រៅបាទដែលគ្រប់គ្រងដោយមន្ត្រីយោធាយុទ្ធភូមិភាគ5បាទគេឃើញសកម្មភាពបើកឲ្យប្រជាពលរដ្ឋនិងដឹកតំណែងចេញចូលជាធម្មតាឡើងវិញហើយអូបាត់តែបាត់តែមកផ្លែផ្លែទៅបាទបាទគូបញ្ជាក់ថាកាលពីដើមខែមេសាឆ្នាំ2018រដ្ឋបាលសាលាខេត្តបន្ទាយមានជ័យលោកសួនបបអភិបាលខេត្តបានចេញលិខិតជាផ្លូវការឲ្យបិទច្រករបៀងអូ3ជាន់ក្នុងស្រុកអូជ្រៅដោយច្រករបៀងអូ3ជាន់ជាច្រករបៀងខុសច្បាប់ហើយខុបខិតជាមួយនឹងឈ្មោះនាំចូលតំណែងកិច្ចពុននិងសត្វពាហនៈមានមន់ទាគោក្របីប្រពែចូលពីថៃមកកម្ពុជាដោយខុសច្បាប់ហើយជាការណែនាំពីសម្ដេចក្លាហោមសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃតែកតឹងនឹងច្រករបៀងខុសច្បាប់អូបីជនដំណើរការឡើងវិញនោះអ្នកយកព័ត៌មានយើងទំនាក់ទំនងទៅលោកអនុសេនីយ៍ឯកមានសាលូនបាទជាមន្ត្រីយោធាយុទ្ធភូមិភាគទី5ប្រចាំការច្រករបៀងអូបីជនតែមិនអាចទំនាក់ទំនងបានជុំវិញការបើកច្រករបៀងអូបីជនឡើងវិញក្រោយរដ្ឋបាលខេត្តបានបិទបាទដោយឡែកនឹងច្រករបៀងចំការគោនិងច្រករបៀងភ្នំឆាត់ស្ថិតនៅក្នុងស្រុកស្វាយជែកនិងច្រករបៀងធ្នង់ច្រករបៀងប្រាសាទស្បែងបាទស្ថិតក្នុងស្រុកថ្មពួកយើងឃើញមានប្រជាពលរដ្ឋចេញចូលទិញទំនិញក្នុងទឹកដីថៃតាមផ្សារណាត់ថ្ងៃអាទិត្យបាទថ្ងៃ13ខែឧសភាឆ្នាំ2018មិនជាង100គោយន្តទេអូច្រើនមែនទែនបាទភាគច្រើនគឺទិញទំនិញមានជីដាក់ស្រូវទំនិញហូបចុកបាទដោយមន្ត្រីយោធាម្នាក់ដែលជាអ្នកបើកបារះចេញចូលប្រាប់ថាអ្នកដែលបើកឲ្យប្រជាពលរដ្ឋចេញចូលទិញទំនិញក្នុងផ្សារណាត់ក្នុងទឹកដីថៃនេះគឺមានការអនុញ្ញាតពីយុទ្ធភូមិភាគ5បាទសម្រាប់ឲ្យប្រជាពលរដ្ឋចេញចូលទិញទំនិញបានមួយសប្តាហ៍ម្ដងបានន័យថាមួយសប្តាហ៍មានមួយថ្ងៃបាទតែជុំបានច្រកអន្តរជាតិមិនមកក៏ទៅឆ្ងល់ដែរណែបាទធំបាទច្រកអន្តរជាតិទៅបានន័យថាគាត់មិនបានកញ្ចប់លុយមានបានកញ្ចប់លុយទី1ទី2ទៀតបើសិនជាគាត់បាត់គាត់នឹងអាចដាច់ពោះបាទអាចដាច់បាយដាច់បាយបាទព្រោះថាប្រាក់ខែកងទ័ពតិចពេកគាត់យ៉ាងហ្នឹងគាត់ថាអាជ្ញាធរខេត្តគាត់បាត់តែគាត់ចង់ដាច់បាយម្ដងម្ដងហើយខែកងទ័ពឥឡូវអាចចិញ្ចឹមមនុស្ស2នាក់បានទៀតបាទបាទយើងឆ្ងល់ដែរហេតុអីបានបងអស់លោកទាំងអស់នឹងគាត់ឲ្យយកភាពស្មោះត្រង់យកមកបម្រើប្រជាពលរដ្ឋឲ្យបានត្រឹមត្រូវណែយើងឆ្ងល់មែនទែនបាទអ្វីដែលគាត់ធ្វើនោះគឺធ្វើដើម្បីជីវភាពបាទដើម្បីផ្ទាល់ខ្លួនគាត់ឬក៏ដើម្បីជាតិយើងជីវភាពបាទមិនមែនជាតិទេគឺដើម្បីជីវភាពដើម្បីជីវភាពវិញបាទអញ្ចឹងមានន័យថាគាត់ទៅយាមនៅគោលដៅនឹងគឺមានន័យថាការពារមិនបានការពារអីទេអត់បានការពារអីទេគឺចង់ចេញចូលមិនចេញចូលដើម្បីឲ្យតែបានលុយបាទឲ្យតែមកដល់នេះសុំទៅមកឥឡូវឧទាហរណ៍ថាអស់លោកគាត់គិតថាធានអំចេះតែនិយាយបាទបញ្ជាការឯកភាពខេត្តជាពិសេសលោកបញ្ជាការយុទ្ធភូមិភាគ5គាត់បញ្ជាឲ្យទៅមួយអាទិត្យនេះម្ដងនេះគឺដឹកអីហូបចុកតែបងប្អូនយល់អត់ទិញបានប៉ុន្តែមានអ្នកណាពិនិត្យថាអាវ៉ាន់នឹងខូចគុណភាពអត់បាទទីនំចង់និយាយចេះមិនចង់និយាយថាលោកបើកដៃឲ្យប្រជាពលរដ្ឋចេញចូលនឹងគឺបានន័យថាសាតឲ្យជួយឲ្យប្រជាពលរដ្ឋដែលកំឲ្យចេញទៅឆ្ងាយជួនកាលពួកគាត់ទៅទិញនឹងគាត់មានទៅទិញក្នុងលក្ខណៈជាលក្ខណៈគ្រួសារទេគាត់ទៅទិញយកមកលក់ទិញរបស់ណាដែរបន្តយកមកលក់ឲ្យឈ្មោះបាទគេថាធ្វើចាំឈ្មោះវាឆ្លៀតឱកាសបាទបាទហ៎យកតែយករបស់នឹងដាក់មកនេះមិនចេញតាមច្បាប់ទៅវាបាយទេបង់ទៅលុយឲ្យគេទៅវាបានហើយបាទមិនចឹងអញ្ចឹងបានន័យថាឧទាហរណ៍ទិញជីមួយជីប្រភេទមួយគឺជីដែលប្រភេទប្រើមកគឺឲ្យខូចគុណភាពដីបាទតើបងប្អូនប្រជាពលរដ្ឋមានដឹងថាជីនឹងប្រើទៅខូចគុណភាពដីទេអត់ដឹងអត់ចេះហើយចេះតែទិញហ៎ហើយយកមកដល់យកមកដល់ឆ្លងកាត់ប៉ុបហ្នឹងដឹកចូលស្រែចិត្តហើយនៅក្នុងហ្នឹងក៏សបោមហ៎ពាក់ព័ន្ធឬកាន់ច្រកកាន់ច្រកជីកបំផុតពីគេហៅថាលឹបលើស្មើក្រោមបិទលើឃ្លីក្រោមបិទក្រោមឃ្លីលើវិញ
ច្រកដែលលោកអីលោកលោកព្រឿងអីគេនោះបាទដែលកាន់ច្រកដែលគេហៅកាន់ច្រករបៀងបាទច្រកហ្នឹងដើម7អីគេហ្នឹងបាទអើគេលោកឲ្យសវាសនាដែរហ្នឹងបាទសិតតាគេគាត់ថាជំមមាញក្នុងការបិទបិទហើយនឹងបើកបាទបើកបាទបិទហើយនឹងបើកគាត់គាត់រៀនចេះបិទឲ្យបើកទេបើច្បាប់គាត់មិនចេះទេបើគាត់ចេះគាត់មិនមែនធ្វើអញ្ចឹងទេបាទបាទព្រោះអីមើលសកម្មភាពគាត់ដឹងចេះបិទឲ្យបើក